នៅថ្ងៃនេះផងដែរនៅមូលដ្ឋានខេត្តកំពង់ស្ពឺឯកឧត្តមសានវ៉ាណេតអនុប្រធានក្រមការងារថ្នាក់កណ្តាលចោះជួយស្រុកអរ៉ាល់តំណាងឯកឧត្តមលេងផាលីបានអញ្ជើញជាអធិបតីភាពក្នុងពិធីប្រកាសបញ្ចុះសមាជិកសមាជិកាថ្មីនៃគណៈបកប្រជាជនកម្ពុជាប្រមាណ1018អ្នកដែលមកពី23ភូមិក្នុងឃុំត្រពាំងចោស្រុកអរ៉ាល់ធ្វើឡើងនៅទីស្នាក់ការគណៈបកប្រជាជនកម្ពុជា ក្នុងពិធីប្រកាសបញ្ចូលសមាជិកបាក់ថ្មីមានការអញ្ជើញចូលរួមពីលោកងួនវាសនាអនុប្រធានគណៈកម្មាធិការគណៈបាក់ស្រុកនិងជាអនុប្រធានក្រមការងារជុសជួយខំត្រពាំងជោអាយដាមបណ្ឌិតសោសុនធធេរី អនុប្រធានក្រុមការងារថ្នាក់កណ្តាលចុះជួយស្រុកអរ៉ាល់លោកស្រីវិចិត្រមួងសុជាតិអនុប្រធានក្រុមការងារថ្នាក់កណ្តាលចុះជួយខំត្រពាំងជោលោកបុត្រប៊ុនធឿនសមាជិកគណៈកម្មាធិការគណៈបកស្រុកនិងជាអនុប្រធានក្រុមការងារចុះជួយខំនិងលោកទេពណៃមប្រធានគណៈកម្មាធិការគណៈបកខំត្រពាំងជោរួមនឹងសមាជិក 黨នាងសមាជិកដែលធ្វើប្រកាសបញ្ចូលថ្មីបានឡើងធ្វើការបញ្ញាចិត្តចូលរួមជីវភាពនយោបាយជាមួយក្នុងគណៈបកប្រជាជនកម្ពុជានិងអនុវត្តតាមគោលនយោបាយលក្ខន្តិកៈនិងបទបញ្ជាផ្ទៃក្នុងរបស់គណៈបកបញ្ញាបន្តស្មារតីសាមគ្គីភាពនិងឯកភាពផ្ទៃក្នុងដែលជាចំណុចស្នូលនៃភាពខ្លាំងនិងជោគជ័យរបស់គណៈបក បញ្ញាចូលរួមរលសកម្មភាពរបស់គណៈបកការពៀសមត្ថផលនិងការពៀសន្តិភាពបញ្ញាគមត្រសំដេចអកមហាសេនាបតីតូចហ៊ុនសានជាប َيْ កភិបនាយករដ្ឋមន្ត្រីនិងគមត្រឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាប َيْ កភិបនាយករដ្ឋមន្ត្រីនាពេលអនាគតលោកងួនវាសនាបានលើកថាថ្ងៃនេះ យើងបានជួបជុំគ្នានិងឃើញទាំងអស់គ្នានៅពីកសូមចូលជាសមាជិកគណៈបកប្រជាជនកម្ពុជានៅបានឃើញនៅសេចក្តីសម្រាប់របស់គណៈកម្មាធិការគណៈបកឃុំដើម្បីទទួលស្គាល់ថាជាសមាជិកថ្មីនឹងស្ដាប់នៅការអនុញ្ញាតរបស់ដំណាងបានសម្ដាយនៃការស្វះគុំយ៉ាងកក់ក្តៅនិងផ្ដាំផ្ញើជូនដល់សមាជិកគណៈបកប្រជាជនកម្ពុជាទាំង1018នាក់ទើបបញ្ចូលថ្មី ដែលបានសម្ដែងចិត្តដ៏ត្រឹមត្រូវក្នុងការចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជានិងជំរុញឲ្យសមាជិកសមាជិកការទាំងអស់ត្រូវខិតខំប្រឹងប្រែងបម្រើគណៈបកឲ្យអស់ពីកម្លាំងកាយចិត្តដើម្បីចូលរួមកសាងប្រជាជាតិយើងឲ្យកាន់តែរីចចម្រើនតទៅមុខថែមទៀត ទន្ទឹមគ្នានោះផងដែរអេដាមសានវ៉ាណេតបានលើកឡើងពីការឆ្លងកាត់ការលម្អបណេននីយរបស់ថ្នាក់ដឹកនាំកណៈប្រជាជនកម្ពុជាចាប់តាំងពីការបង្កើតបាររណៈសេសង្គ្រោះជាតិកម្ពុជារំដោះជាតិរំដោះប្រជាជនពីរបបបល្ល័ង្កពុយសាសខ្មែរក្រហមនៅថ្ងៃ7មករា1979ជួយស្ដារនកសាងប្រទេសជាតិរហូតបានបញ្ចប់សង្គ្រាមបង្រួបបង្រួមជាតិខ្មែរជាតិថ្មីនាំយកសន្តិភាពពេញលេញជូនជាតិមាតុភូមិ Adom ក៏បានចម្រាញ់ឲ្យសមាជិកដែលបានបញ្ចូលថ្មីនេះគោរពទាំងអនុវត្តតាមគោលនយោបាយលក្ខន្តិកៈនិងបទបញ្ជាផ្ទៃក្នុងរបស់គណៈបកព្រោះថាយើងជាសមាជិកបកគឺត្រូវតែស្មោះត្រង់ជាមួយនឹងបកមិនមែនថាយើងចូលជាសមាជិកបកប្រជាជនកម្ពុជាហើយយើងទៅចូលជាសមាជិកបកផ្សេងទៀតនោះទេ ជាសមាជិកបកក៏ត្រូវមានអត្តចរិកម្មល្អផងដែរអ្វីដែលពិសេសទៅទៀតនោះគឺត្រូវមានសាមគ្គីភាពផ្ទៃក្នុងដែលការសាមគ្គីភាពផ្ទៃក្នុងល្អនេះហើយគឺជាចំណុចខ្លាំងរបស់គណៈបកប្រជាជនកម្ពុជាអញ្ចឹងការនិយាយទៅក្រៅនោះបានអស្ចារ្យហើយតែជាបន្តទីនេះគឺគណៈបកថ្ងៃបុណ្យដល់នេះដែលទទួលការសម្ដែងជាហើយរដ្ឋនការថ្ងៃបុណ្យនោះ ថ្ងៃ5សិក្ខាសាលាជាតិខ្លួនសូមមកមកស្ម័គ្រណ៎នេះសមាជិកយើងតែរដ្ឋាភិបាលតែបរភិបាលតែដឹកមើលឯកសារពាក់ព័ន្ធនឹងស្រុកទៅបោះណៅតែដឹកមើលអខអាចគិតទៅត្រូវមើលឯកសារពាក់ព័ន្ធនឹងជិះតែអាចទៅទៅបោះបានជាដំណើរទៅមកសមាជបៈយើងសូមមានពិសេសមក ឯកតគោលទៀតនៅរយៈ100ចង់កម្មបានបោះជាមួយគ្នានោះផងដែរសមាជិកសមាជិកាចំនួន3រូបក្នុងចំណោមសមាជិកបាក់ថ្មី1018នាក់ប៉តជាមានមតនភិបយ៉ាងខ្លាំងនៅពេលទទួលបានការប្រកាសបញ្ចូលជាសមាជិកបាក់ថ្មីប្រចាំខុំត្រពាំងជូគណៈដឹកនាំដែលលោកមានគោលចម្ងល់រឿងមមជួយប្រជាពលរដ្ឋយ៉ាងមឹងម៉ាត់ឲ្យប្រជាពលរដ្ឋនៅកន្លែងណាទីណា គណៈបពាជិជនតែងតែទៅដល់កន្លែងនោះជួយសុកទុកជួយការពារប្រជាពលរដ្ឋយ៉ាងមោះមំហើយដូច្នេះហើយខ្ញុំបាទក្នុងនាមខ្ញុំជាប្រជាពលរដ្ឋហើយក៏មានទឹកចិត្តបានចូលក្នុងគណៈក្នុងពេលនេះខ្ញុំសប្បាយចិត្តណាស់សូមគោរពអរគុណក្នុងអាពេលនេះខ្ញុំក៏សប្បាយរីករាយដោយមើលឃើញនៅចំណុចធំធំដែលសម្ដេចដែលលោកបានលះបង់គ្រប់ភារកិច្ចទី1 រំដោះហ៊ុនពលមករាទី2សន្តិភាពដែលផ្សះផ្សាជាតិដើម្បីមិនអោយកើតនៅសង្គ្រាមដើម្បីប្រជាពលរដ្ឋជាធំហើយដូចស្្នេះឲ្យខ្ញុំសូមគោរពថ្លែងអំណរអគុណចំពោះលោកជាធំសូមឲ្យលោកមានសុខភាពល្អបរិបូរតដោយសុខភាពនិងជួបនឹងការជ័យជំនះគ្រប់ភារកិច្ចរបស់សម្ដេចអគ្គសនាបដិធិជហ៊ុនសែន ថ្ងៃនេះខ្ញុំចូលជាសមាជិកគណៈបពាជាជនរបស់ស្អាខ្ញុំឆ្លាញ់គណៈបពាជាជនហៃពួកគាត់បានជួយសង្គ្រោះជីវិតឪពុកម្ដាយរបស់ខ្ញុំហៃឲ្យខ្ញុំមានការងាយធ្វើរសស្រួលហៃពួកគាត់ជួយដល់សង្គមជួយដល់ក្រុមក្មេងក្មេងមានសាលារៀនមានផ្លូវចូលផ្ទះហៃខ្ញុំឆ្លាញ់គាត់ខ្លាំងមែនតើមូលហេតុដែលខ្ញុំសម្រេចចូលជាជាមួយគណៈបពាជាជនកម្ពុជាដោយសារខ្ញុំឆ្លាញ់ ការដឹកនាំរបស់សម្ដេចមើលទៅកន្លែងណាក៏ឃើញគាត់កសាងរីកចម្រើនតាមពីផ្លូវធ្នល់តាំងពីអ្វីទៅជាសាលារៀនទាំងអស់និយាយទៅការអនុវត្តພັນគាត់គឺល្អហ្មងគ្រប់ទីកន្លែងទាំងអស់បាទអាយដមសានវ៉ាណេតបានបញ្ជាក់ជូនជាថ្មីដល់សមាជិកសមាជិកាថ្មីអំពីសមត្ថផលដែលគណៈប្រជាជនកម្ពុជាបានធ្វើនិងកំពុងបន្តធ្វើក្នុងរយៈពេល7ខែតុសបកន្លងមកនេះ កម្ពុជាសម្រេចបាននៅសក្ដានធិបពេញលែងបរិបូរពង្រឹងបាននៅធ្លុងសាមគ្គីភាពជាតិរក្សាបានស្ថិរភាពនយោបាយដែលជាសមិទ្ធផលដ៏ធំធេងសម្រាប់ប្រជាជាតិកម្ពុជាទាំងមូលនិងជាមូលដ្ឋានមិនអាចខ្វះបាន ក្នុងការពនឺងការអភិបវឌ្ឍប្រទេសជាតិប្រកបដោយនរនរាភិបមិនថាស្ថិតក្នុងកលតិស័កនិងស្ថានភាពបែបណានោះទេគណៈប្រជាជនកម្ពុជាតែងតែបដិញ្ញាថារដ្ឋាភិបឲ្យខំតៃបាននៅសកសន្តិភាពជូនប្រជាពលរដ្ឋកម្ពុជាជាពិសេសក្នុងកិច្ចខិតខំប្រឹងប្រែងទប់ស្កាត់និងដោះស្រាយនូវបញ្ហាប្រឈមនានាដែលបង្កឡើងដោយជំងឺកូវីដ -19 ក <Gãi> ្នុងដំណៀងទៅនឹងបានទេសនាព័ត៌មានសំខាន់ៗនៅក្នុងវគ្គទី1នៅពេលបន្តទៀតយើងខ្ញុំនឹងបន្តជម្រាបជូនព័ត៌មានបន្តទៀតក្នុងនេះពីកម្មវិធីសូមស្ដាប់បន្តិចសិន